បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខាងខ្ញុំចុះមករៀបចំប្រព័ន្ធការពារសត្វកាឌាជូនអតិថិជនមួយកន្លែងណាបាទនៅខាងឃុំចាមស្រុកកំពង់តបែកបាទអញ្ចឹងបើយើងមើលទៅបរិវេណទីតាំងរបស់គាត់វាមានសំបុកកាឌាហើយនិងប្រភពកាឌានិងទីតាំងដែលមានបញ្ហាកាឌាដែរនៅរោងនេះយើងស្នាក់នៅយើងអីផ្សេងហ្នឹងបាទសិតតែកាឌាមកឡើងដល់លើដល់អីទាំងអស់បាទនេះយើងមើលទៅតាមទីតាំងនេះកេះមកអានេះកាឌាពណ៌នេះកាឌាព្រៃឬក៏កាឌាតាមភ្នំអញ្ចឹងក៏វាកាចសាហាវដែរកាឌានឹងអាចស៊ីបំផ្លាញលឿនមែនតើហ្មងតាមផ្ទះយើងបាទអញ្ចឹងទីតាំងដែលយើងចុះមកធ្វើការពារនេះទីតាំងអានេះប្រភេទវិឡាខ្នាតធំតែម្ដងបាទដែលមានទំហំ14 16បាទឥឡូវយើងដល់វគ្គបាញ់ថ្នាំលើផ្ទៃបាតមុនចាក់បេតុងឡប់ឡាអញ្ចឹងយើងមានប្រកបប្រព័ន្ធទយោដែរនៅតាមគ្រប់ធ្នឹមអមសងខាងធ្នឹមទាំងអស់បាទនេះបាទអញ្ចឹងបងប្អូនមានតម្រូវការអាចធ្វើការតំណមកបានយើងចុះផ្ដល់សេវាកម្ម25ខេត្តក្រុងតែម្ដងបាទ